ពីព្រះគុណរបស់ទ្រង់ដែលទ្រង់បានសុខុតជាប់លើជាឆ្កាប្រហែលនៅវេលានេះទុំគុំមានទឹកតំពាំងបាជូរនិងចំណិតបាំងដែលជាតំណាងចំណិតបាំងជាតំណាងរូបកាយរបស់ទ្រង់ហើយទឹកតំពាំងបាជូរជាតំណាងឈាមរបស់ទ្រង់ដែលបានហូរមកដើម្បីលុបបាបទុំគុំប្រហែលទុំគុំសូមអរព្រះគុណនឹងការទាំងអស់នេះទ្រង់ជាអ្នករៀបចំដើម្បីលុបបាបទុំគុំសូមអរទុំគុំបានយកការនេះទៅស្វាយទៅដល់កូនចៅឲ្យគេបានជួលពីសក្តីស្លាញ់របស់ទ្រង់ផងដែរប្រងើសូមឲ្យយើងខ្ញុំបានមានចិត្តចងចាំនិងខំព្យាយាមរៀនព្រះពន្ទូលទ្រង់និងរកការទាំងនោះវិច័យដាក់ដតីផងដែរទ្រង់គុំសុខអរប្រគល់ទ្រង់ទ្រង់គុំទៅថ្វាយក្នុងការលៀងព្រះអង្គចាស់នេះទៅក្នុងព្រះហស្តព្រះយេស៊ូវគ្រីស្ទអេមែន